្តិការតតាតាបានន័យថាលោកកម្មដ្ឋានណាមកគឺចិត្តនឹងវាខ្លងវាក្របគឺដូចជាមនុស្សដែលស៊ីបាយស្នាញ់ប្រៃមាត់អញ្ចឹងចង់និយាយថាអញ្ចឹងវាមិនស្ទះចិត្តវាមិនស្ទះចិត្តវាមិនខ្ទាំងខ្ទុំចិត្តខ្ទាំងខ្ទុំដូចជាមនុស្សស៊ីបាយស្នាញ់ខុញលោកកម្មដ្ឋានមកខុញខ្ទាំងខ្ទុំចិត្តតើបើយើងចង់ខែទៅនៅតែមិនដែរມັນមិនមែនជាអធិស្ស្រ័យហើយដែលត្រូវតាមអធិស្ស្រ័យដោយបុគ្គលទីបាយតែឯងកងល់ដាក់ទៅសឹមទូនមានកលាំងណាតំណក់មិនជាហើយអាហារត្រូវងាត់អញ្ចឹងតាមតាម40ហ្នឹងវាមានអធិស្ស្រ័យទូទៅគេថាអ្នកខ្លះវាមានអធិស្ស្រ័យខាងកសិនទៅខ្លះខាងអតុបទៅខ្លះខាងអនុសតិទៅប៉ុន្តែពេលហ្នឹងកណាស្មាននេះគឺជួននៅប្រគិនដកយកកម្មខាងអធិស្ស្រ័យហ្នឹងមកសម្ដែងក្នុងក្រុមមួយមួយហ្នឹងមួយណាក្រុមមួយមួយមួយកសិន10ហ្នឹងនៅប្រគិនមួយទៅដើម្បីជាតំណាងនៃកម្មខាងផ្សេងទៀតក្នុងបកកសិនសម្រាប់យើងស្ដាប់មួយចូលចិត្តទៅវានឹងអាចធ្វើសេចក្តីសន្និដ្ឋានក្នុងកម្មដ្ឋានអតីតជាតិបានឬវាជាលំអាននៅវាជាលំអានជាដឹកជាលបតំណតំណងក្រុមប្រហែលប្រហែលគ្នាហើយដល់ក្រុមអតីតទៅលើតែមួយមកក៏មានលំអានមានតំណងប្រហែលគ្នាយ៉ាងទៅវាអាចធ្វើសេចក្តីសន្និដ្ឋានបានដោយក្រុមមនុស្សទេដែលជាបុគ្គលសធិចរិតនេះមិនលើកតែពុទ្ធានទៅមកក៏នឹងអាចធ្វើរឿងដូចយល់បានដែរតែនៅក្នុងថ្ងៃនេះគឺដកយកអធិស្ស្រ័យផ្នែកខាងអនាបានទៅនឹងយកមកពន្យល់ព្រោះសមថានេះតាមអធិស្ស្រ័យរបស់ជននៅក្រៅតាតែវាសំស្របនឹងបុគ្គលដែលជារិទ្ធិចរិតដែរណែយុត្តចរិតណានៅដូចចិត្តក្រើនអ្នកដឹកក្រើនប្រេះរិះក្រើនដូចទៅលក់មកស្មានក្រើនហ្នឹងគឺឲ្យចម្រើនអនាបានុស្សតិហ្នឹងមុនសមថានុស្សតិហើយបើសិនជាមានអធិស្ស្រ័យណាស្រ័យនឹងអនាបានុស្សតិហ្នឹងក៏វាត្រូវតាមហ្នឹងទៅណាអញ្ចឹងក្នុងកម្មដ្ឋានមួយដើរវាទី2ទៅតាមចរិតគេហៅថាចំណេះតែគិតមកបើយើងធ្លាប់មកវាសំស្របនឹងកម្មខាដូចរូបត្រូវនឹងស្នាមហ្នឹងក៏បែបមួយទៅមួយទៀតມັນនិយាយពីចរិតអីគឺនិយាយពីការសំស្របនៅអរំអត់ព្រោះត្រៃទៅសំអត់ព្រមសំទុកមកទៀតទៅវិចិត្រមកហ្នឹងក៏មានបែបទៅណាមានបែបទៅអញ្ចឹងបានថាចរិតយើងទៅកំណើដល់វិសិញទុចចិត្តវាស្មុនយលើអីវាទៅតាមនឹងទៅហើយតែវាមិនមែនជាកុសលតែក្នុងទូនឹងតែកំណើតតាមមកនឹងទាំងវាមិនមែនជាកុសលទេដូចជាមិត្តចក្រិតព្រះរិទ្ធិក្រាតស្គស្មាញ់ល្អមិនទេអត់ដែលចំណោះអន្តដែលអធិស្ស្រ័យនេះគឺការសន្សំអរិយមគនៅអារម្មណ៍ផ្នែកខាងកុសល
នៅតាមពុទ្ធសាសនាដូចយើងចរិតអញ្ចឹងដែរបើយើងស្គាល់ចំណងកម្មដ្ឋានទីដើមមកនោះគឺកម្មដ្ឋាននោះវាជាបច្ច័យនៃការប្រាស្រ័យក្នុងបច្ចុប្បន្នអញ្ចឹងបានក្នុងកម្មដ្ឋានមួយមួយវាតាមតាមរបបទៅតាមអត្តជាស្រ័យរបស់បុគ្គលដែលសំខាន់នៅរំផងហើយបើអត្តជាតអានឹងជាហើយបុគ្គលដែលតាមចលនយកកម្មដ្ឋានដែលត្រូវជាចំយកមកតាញ់ណាយកមកកំចាត់បងណាដែលជំនួយវេស្ណាប់ដាក់កំចាត់បងនឹងក៏មកបែកទៅចាំបានថាមួយកើតមកពីកំណើតតាកកកែងឡើងនៃខណ្ឌចំលាប់ចំណងហើយមួយទៀតកើតមកពីការបំពេញនៅកបៈធរអារម្មណ៍មួយកើតពីបំពេញនៅកបៈធរມັນគិតពីចរិតអីទេគិតថាខ្លួននឹងគាត់នឹងធ្លាប់និសំតបៈធរពីប្រពន្ធពីបុរាណមកនៅកម្មដ្ឋានណាដល់មកចិត្តនឹងបើប៉ះចំកម្មដ្ឋាននឹងរហ័សមកអញ្ចឹងនឹងនឹងបែកទៅតែទីការតែគប់ទៅហៅថាអបនិស្ស័យជួយចរអារម្មណ៍ចិត្តចូលទៅអាស្រ័យនិគមមានសិលជាអាស្រ័យការតែគប់របស់សពរស់ជាអតីតមកអាចជាសម្ដែងជាទង្វើជាដឹកនាំធម៌មកយើងក៏ស្គាល់ស្ដាប់ស្គាល់បរិកម្មហើយវាជាប់100ឆ្នាំ200ឆ្នាំ1000 2000ឆ្នាំមកហើយស្ដាប់មកនឹងមកទៀតមកហើយហើយដល់មកទៀតនឹងត្រូវរៀនកម្មដ្ឋានវាដល់រៀនកម្មដ្ឋានលើកម្មដ្ឋាននឹងមកត្រូវរឿងនៃខ្លួនបើចម្រើនមកដៃសមាធិទៀតមកដល់តនេះយ៉ាងណាណាអានឹងអធិស្ឋានអត់ដាច់រ៉ាប់ពុកផ្សេងទេអ្នកកលាញ់ច្រើនអ្នកខំច្រើនអ្នកវង្វេងច្រើនអានឹងគេហៅទម្លាប់ចិត្តដែលកើតមកពីកំណើតឬអាស្រ័យការប្រែប្រួលដែរប៉ុន្តែវាជាអកុសលហើយវាជាជាច្រើនប៉ុន្តែលុយជឿហ្នឹងមិនមែនថាជាជារអជាអកជាតែផ្ដាស់ទេវាថាចាំដឹងដេញដល់តែផ្ដាស់ទៅអញ្ចឹងចិត្តច្រើនទៅហ្នឹងវាទម្លាប់ចិត្តទម្លាប់កំណើតមានចោអប់រំសំទុកមកដែរទៅមានខាងក្នុងទៅអាមួយអាស្រ័យខាងក្រៅអញ្ចឹងវាមានអារម្មណ៍ពីរហ្នឹងអញ្ចឹងអាណាបានហ្នឹងយើងត្រូវស្គាល់ព្រំដែនយើងចាប់ចានសមិញបានដឹងហើយទៅប្រកិច្ចខាងដើមតែយើងឥឡូវបន្តកងខ្សោយ4ប្រកោកូននឹងក្រុមក្នុងបាលីបត្រៃវិដកនោះបានពោលថាទីខាងវាអសសន្តោទីខាងអសសាមិតិជានិតិកាលពិភពសត្វថាកាលបាទមាញ់ដរង្ហើមចិនវែងក៏ដឹងច្បាស់ប្រកបថាមានស្មារតីចាំចាក់ថាមាញ់ដរង្ហើមចិនវែងទីខាងវាបសសាមតោទីខាងបសសាមិតិទៅជានិតិកាលបាទមាញ់ដរង្ហើមចិនវែងក៏មានស្មារតីចាំចិត្តប្រកបថាមាញ់ដរង្ហើមចិនវែងនឹងតកោជាមួយ
រះសំវិអសកម្មតារះសំអសតាមិទេតជាមិទេតាបាត់បានដរហានពេញខ្លៃក៏ដឹងច្បាស់ថាបានដរហានពេញខ្លៃរះសំវិអសកម្មតារះសំបសសេសាមិទេជាមិទេបសសាមិទេជាមិទេតាបាត់បានដរហានចូលខ្លៃក៏ដឹងច្បាស់ថាបានដរហានចូលខ្លៃអ្នកទីនេះក៏ស្ដាប់ពីទីទី3សត្វតាយ៉ាប់បរិសង្ឃវេទីអសតេសាមិទេសកតេទីខុសតាថាថ្មាញកំណត់ដឹងនៃកាយទៀតអស់ហើយគឺដឹងហើមចេញអាខ្នាអាថ្មាញកំណត់ដឹងនៃកាយទាំងអស់ហើយបើដឹងហើមចេញសត្វតាយ៉ាប់បរិសង្ឃវេទីអសតេសាមិទេសកតេសត្វតាថាអាត្មាអញការកំណត់ដឹងនៅកាយទាំងអស់ហើយដែលដង្ហើមចូលនឹងតកោខ្សោទី3ដល់តកោខ្សោទី4បស្សំវយំកាយសំខានអសតេសាមេទេសកតេអាត្មាអញសត្វតាថាទៅសត្វតាថាអាត្មាអញការរងាប់នៅកាយសំខាហើយដល់ដង្ហើមចេញបស្សំវយំកាយសង្ខារំបស្សសេសាមិទេសកតេឧបសកថាថ្មាញការងប់នៅកាយសង្ខារហើយបានដរហើមចូលអញ្ចឹងមាន4ណាតកោខ្សោ4ត្រង់ហើយយើងត្រូវដឹងថាការសិក្សានៅខនេះមិនមែនអាស្រ័យនឹងសេចក្តីនឹងតណ្ហាតម្យ៉ាងដែលខ្លួនចង់បាននោះទេគឺអាស្រ័យនឹងការសត្វបិចតម្យ៉ាងតែដែលខ្លួនទៅធ្វើឬភាពវាសត្វបិចតែដែលខ្លួនត្រូវចម្រើនតែទៅធ្វើតែដែលខ្លួនត្រូវចម្រើនអញ្ចឹងខនឹងតរតែចម្រើនទៅបានប៉ះទៅបានផ្អល់ស្រីណាបើมันបានចម្រើនទេมันបានផ្អល់ស្រីតើបានសម្ដានបានព័ត៌មានតើធម្មតានឹងមានមិនរត់ទៅរកធម្មតាបានទេអនាបានទេគឺសភាវធម៌ដែលកើតឡើងអាស្រ័យនឹងការចម្រើនមនុស្សធម្មតាអញ្ចឹងមានអីអត់អត់ដឹងធម៌នឹងទេបើសិនជាបានសិក្សាទៅក្បាប់ទៅគ្រាន់តែបានដឹងអញ្ចឹងតែមិនទាន់ស្គាល់មិនបានស្គាល់ត្រូវប្រៀបដូចជាបុគ្គលម្ដាយស្គាល់ស្រុកនៅថាទៅណាមិនដែលស្គាល់ប្រទេសប្រទេសអសីហើយក្រានរៀនខ្លង់នៅក្នុងប្រកខ្មែរយើងអំពីខែនដីខែនទីប្រវត្តិសាស្ត្ររបស់ស្បែកគឺអរិកោភូមិសាស្ត្រអំពីទឹកដីរបស់គឺអរិកោជីវភាពការរស់នៅរបស់មហាជនអរិកោអរិយធម៌តាមសាពុទ្ធនៃអរិយធម៌ដែលគឺតែសន្តិមអក្នុងជីវិតរបស់គេប្រវត្តិធម៌ចំណេះចេះដឹងនៅក្នុងសង្គមជឿនឹងយ៉ាងម៉េចយ៉ាងម៉េចបើនៅរៀនខ្ញុំទៅតែមិនដែលបានទៅទេមិនដែលបានឃើញហើយអ្នកដែលមិនដែលបានចម្រើននៅផលនឹងត្រឹមបានសន្តិញឲ្យចាំមាត់អញ្ចឹងយើងចាប់ទៀតដូចគ្នាអញ្ចឹងมันបានព័ត៌ទៅមិនស្គាល់មានការពិសោធន៍លឹកដំมันស្គាល់បានជួបដូចគ្នាអញ្ចឹង
ហើយធម៌នេះក៏ជាវត្ថុនេះវាកើតឡើងអាស្រ័យនឹងការអប់រំចម្រើនវាបានតតគ្នាអញ្ចឹងយើងធ្វើយើងចាំស្ដាប់នៅសេចក្ដីអត្ថាធិប្បាយនៃកិច្ចបរិបត្តិដំបូងដៃយើងអង្គុយតែភ្នែកដំកល់កាយឲ្យត្រង់ប្រមូលចិត្តដាក់ក្នុងទ្រូងមានមុខអោនចុះទៅរកខ្យល់ដង្ហើមចេញចូលមានមុខអោនចុះបាននៃសតិនឹងមានមុខដាក់ចុះលែងខ្ទៅទៅក្រៅដាក់ចុះទៅខាងក្នុងហើយចាប់ដកដង្ហើមចេញវែងចូលវែងនេះចាប់ដកស្មារតីនឹងមាននឹងតាមដានខ្យល់រលឹកហើយនឹងដឹងខ្យល់ចេញវែងចូលវែងនេះហាត់ធ្វើធ្វើយូរយូរយូរចុះយូរឡើងឡើងចុះឡើងចុះស្រាប់តែខ្យល់អាសាសៈបសៈកើឡើងណាអាសាសៈបសៈកើឡើងចាននឹងវាកើឡើងសតិវធនឹងកើឡើងឡើងមកឡើងចុះខុសអំពីខត់ណាយើងចេះធ្វើតែចាប់តែមាននឹងរលឹកតាមបានខ្យល់ព្រឹបរៈឡើងថានឹងចុះចេញវែងចូលវែងចេញវែងចូលវែងចេះធ្វើណាតំណឹងឲ្យត្រកោខ្យល់ទី1បាទធ្វើយូរយូរយូរទៅខ្យល់នឹងខ្លីណាចុះខ្លីឡើងខ្លីចុះខ្លីឡើងខ្លីឡើងខ្លីចុះខ្លីចុះខ្លីឡើងខ្លីឡើងខ្លីចុះខ្លីចិត្តតែមកចឹងមកហើយចូលតែបានមិនដាក់បានមិនច្រើនសម្រាប់មកមានតែខ្លាំងធ្វើខ្លីអត់ទេមិនមែនយើងខ្លាំងធ្វើខ្លីដែលយើងចម្បានវែងវែងវែងយូរយូរទៅខ្លីនឹងវាកើតឡើងហើយសហិវធរនេះមិនមែនតែអញ្ចឹងកុំឲ្យចិត្តខ្ចង់កុំឲ្យខ្លាំងធ្វើខ្លីយើងខ្លាំងធ្វើវែងនេះយើងចំណាំទៅហ្នឹងណាស្មោះគ្នាណាយើងខ្លាំងធ្វើវែងតាវែងចាញ់វែងចូលវែងចាញ់វែងចូលអត់ដកចោលនឹងវាវែងចេញវែងចូលវារំដាស់មិនត្រង់ទៅដឹងតាមិនដឹងយើងខំដកវែងចេញវែងចូលវែងចេញវែងចូលដកចង់វាកើតទៅអត់បាច់ចាំខំដកចាប់តែវាឡើងវឹងចុះវឹងឡើងខ្លួនឯងតែបងអានឹងយើងក្រាន់តែដឹងឯដល់ដូចវងគូអញ្ចឹងណាដូចវងគូអញ្ចឹងវងគូយើងនៅក្នុងមិននៅក្នុងនៃក្រោលយើងបើកក្រោលយត់ចេញយើងដេញវាហ៎រកយកឯកគប់វាទៅចាប់ទៅវាចេញមួយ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 ត្បូងចាប់ដល់អស់ហ្នឹងវាឃើញមួយមួយនឹងព្រੂចេញរង2រង3រង4ណែនរស់ស្មានទេអ្នករត់អញ្ចឹងយ៉ាងណាមិញម្ចាស់គោនេះនិយាយកងារគោហ្នឹងដំបងដៃរៀងស្កយស្កយដែរដល់គោះដេញចឹងណាដល់ចេញមួយដឹងមួយចេញពីរដឹងពីរចេញបីដឹងបីដល់ចេញញឹកញឹកញឹកដេញញឹកញឹកឲ្យចេញទាំងមុខដឹងទាំងមុខហ្នឹងពីរយ៉ាងបីយ៉ាងហ្នឹងហ្នឹងហើយផងដឹងតែស្មាតផងចឹង
េញទៅទៅដល់ដល់គ្នាតែយើងអ្នកចម្រើនកម្មដ្ឋានអាណាបាននឹងចិត្តមកដៃមួយមួយមួយចាញ់មួយចូលមួយចាញ់វឹងចុះវឹងឡើងវឹងចុះវឹងឡើងដល់យូរយូរញក់វឹងចុះវឹងឡើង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 អេអានឹងធ្វើតាមអាណាចាំមិនក៏ផ្លែងណាគេថាលោកគ្រូក៏ផ្លែងអត់ទេបានធ្វើរបៀបស្ដល់ចឹងដល់វឹងចោះវឹងឡើងវឹងអាចចោះយូរណាផតចោះយូរចោះញឹកហើយដល់យូរយូរតែវិញញឹកមានចោះទៅដកទៅដកទៅដកណាវាទៅយ៉ាងណាទៀតណាហើយដល់ចេញវិញទៅដកទៅចោះភ្លឹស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 ហើយដល់ផតវិញភ្លឹសតាមព្រោះខ្លឹមហ្មងដំណើរចោះចឹងវិញចុះវិញឡើងវែងវែងចុះវែងឡើងវែងចុះវែងឡើងវែងចុះវែងឡើងមួយមួយដល់យូរយូរញាប់វែងចុះវែងឡើងវែងចុះវែងឡើងវែងចុះវែងឡើងអត់ចាប់តែយើងតាមជាប់ដល់កន្លែងខ្លីហ្នឹងក្រំខ្លីហ៎កៅកងចោទី2ខ្លៃចោះខ្លៃឡើងខ្លៃចោះខ្លៃឡើងចោះឡើងចោះឡើងប៉ុណ្ណាខ្លៃទី2ដល់ទី3ទី3ខ្យល់នឹងវាច្រើនណាអញ្ចឹងគិតតែកាយយោគឺខ្យល់កាយគឺខ្យល់ខ្យល់គឺកាយកាយគឺខ្យល់ខ្យល់គឺកាយបានគេហៅកាយយាសัพកាយៈសัพយៈប្រថាចន្ទួងសัพកាយៈកាយចន្ទួងគឺខ្យល់ចន្ទួងគឺខ្យល់ទាំងអស់ខ្យល់សន្ធិខ្យល់សន្ធោខ្យល់វិក្រានសេចរមានបានបានគេហៅសัพកាយៈខ្យល់ច្រើនសัพកាយៈក៏ច្រើនខ្យល់ក្នុងខ្លួនយើងមានសភាពផ្សេងហើយច្រើនណាមានតំមានធូមានឡើមានចោះមានតំមានបណ្ដោយមានញាក់មានញក់ច្រើនណាមានសព្ទការៈដំណើរផ្សេងផ្សេងមិនអាចសន្និដ្ឋានថាយ៉ាងណាបានបើសិនយើងតាមដឹងនៃចោះតងនេះគឺតំមានច្រើនហើយព្រះអង្គលើកឲ្យយើងដឹងនៅចំណុច3ណាបានណាដើម្បីដកចិត្តចេញពីវេទនាកាយមកចូលដល់ពេលហ្នឹងវាមាននៃទីតែមានការបែងចែកជាពីរខ្យល់មកក្រំគេហៅខងខ្យល់ខាងក្នុងដកដង្ហើមចូលចេញហើយមានក្រំខ្យល់មកក្រំទៀតប្រព្រឹត្តទៅពេញកាយទាំងអស់ណាអញ្ចឹងខ្យល់នឹងរត់ពេញកាយទាំងអស់មកក្រំទៅខ្យល់ដល់ដង្ហើមចេញទៅនៅខាងក្នុងនោះមកក្រំទៅណាឡើងពីក្រំហ្នឹងយើងចាប់ឲ្យបានណាដើម្បីបង្រៀនទៅកុំឲ្យវាវាងាយឲ្យវាងាយចំណេះរៀនបង្រៀនទៅឲ្យវាងាយឲ្យបច្ចេកទេសបង្រៀន
ដល់ទៅដល់សំណឹងតើដឹកចោលវិសាលឡើងទៅជាពីក្រុមហើយក្រុមគ្រូគ្រៀតក្រុមអាត់ក្រុមប្រពត្តទៅតាមកាយចាយក្រុមប្រពត្តទៅខាងក្នុងនេះអាខាងក្នុងអាអាទៅតាមដង្ហើមយើងចុះទៅពវៀននេះអាខាងក្រៅនឹងយើងលេងតាំងមុខតាំងវត្តតាំងដៃតាំងជើងលំមុខរបស់ទៅចុះទៅនេះចុះទៅនោះកកទៅនេះចកទៅនោះដល់ទៅនេះដល់ទៅនោះដៃទៅនេះចិត្តទៅនោះលំមុខទៅនោះចិត្តទៅនេះចកទៅនេះចិត្តទៅនេះប្រំក្រៅពេញអស់មានខ្យល់ខ្លះដូចជាមុខបាត់ចាក់ក្បាលពោះឈិតឡើងញាក់ទៅខ្លួននេះមានខ្យល់ខ្លះក្តៅមកយើងសាហាវនៅឡប់ទៅមានខ្យល់ខ្លះដោតក្បាលដូចមុខបាត់មានខ្យល់ខ្លះចងក្បាលវិញដូចជាវិញរមនេះរឹតក្បាលប៉ែសនេះតាមយ៉ាងចូលតាមកាយឲ្យប៉ែសហ្មងឲ្យឡើងមាននឹងឲ្យខាត់មិនខ្លួនហ្នឹងក្រុមទៅព្រៀតនាំមកក្រុមពេញកាយហ្មងតែយើងចម្លានទេយើងជួមអញ្ចឹងបានបច្ឆេនទៅឋានណែនណែនតំបន់នោះបើថាធ្ងន់ធ្ងន់ក៏ដឹកដឹកដូចជាធ្ងន់អីហ្នឹងដូចថ្មអីហ្នឹងឲ្យធ្ងន់បើថាក្រាស់ពឹកនៅក្នុងតំបន់ឲ្យណែនស្បែកទៀនបើថាណែនក្នុងខ្លួនហាក់ដូចជាយកលំផ្ទៃទៅជាប់ចាប់ពីកកឯងចុះទៅមកឲ្យណែននឹងអត់តែអីដមចង់ឃើញទេហ្នឹងយើងស្ដាប់បការៈហ្នឹងឲ្យបានដល់អស់នេះហ្នឹងគេហៅសភាវៈតបតែងកាយដែលកើតពីពវិតបកិច្ចកិច្ចចម្រើនមកដល់ហ្នឹងតើយើងត្រូវបំបត្តិនឹងរិច្ចណាមកដល់ដំណឹងតើយើងត្រូវបំបត្តិនឹងរិច្ចលែងឡាស់ចង់បកាច់ចង់លោកចោលចង់ងាប់ហើយបើសិនជាយើងមិនបានស្គាល់កិច្ចបញ្ញត្តិជាសមាទិដ្ឋិជាសមាបរិបត្តិជាសេចក្តីបញ្ញត្តិត្រូវទេយកជាចងនោះក៏ដល់នៅភាពមួយតក់ស្លុតរន្ធត់ញាប់ញ័ររហូតដល់ស្រោបនឹងទុកវេទនាមិនបានតែប្រកបទៅតាមផ្លូវចាយក៏ទម្លាយគ្នាចោលណាឬក៏រអាចិត្តរហូតដល់លែងចម្រើនកម្មដ្ឋានព្រោះព្រោះឃើញកម្មដ្ឋានហ្នឹងវាពិបាកស្លាប់ទេណាអញ្ចឹងឥឡូវនេះខ្ញុំកណាស្មាតខ្ញុំនឹងប្រទាននៅដំណើរបច្ចេកទេសដើម្បីកំឲ្យវាជួបនៅសភាពអស់ឥឡូវបើសំណុំនេះចូលកាលាំងច្រើនហើយគឺយើងមិនបានធ្វើទុកក្នុងចិត្តនៅព្រមចោលដែលមានក្នុងកាយទាំងអស់នោះទេណែកំធ្វើវាកំទៅវាកំយកចិត្តទៅស្ទៀតទៅអែលទៅទំភាសីនៅសភាពនៅចំណៃដែលនាំមកនៃការពុះពុលត្រូវធ្វើទុកក្នុងចិត្តនៅចំណុច3នេះចំណុច3ជាកណែសត្វកាយចាប់បរិសង្វេទីនេះត្រូវធ្វើទុកក្នុងចិត្តនៅចំណុចទាំងអស់គឺចំណុច3ខាងដើមខ្យល់កណ្ដាលខ្យល់ខាងចុងខ្យល់ពេលដល់រង្ហើមចូលដើមខ្យល់ចំណុះកណ្ដាលខ្យល់បេះដូងចុងខ្យល់ស្ទឹកឈឺធ្វើទុកចំណុច3ហ្នឹងឲ្យដល់រង្ហើមចូលទៅ
ាដកដង្ហើមចេញដើមខ្ចោសិតកណ្ដាលខ្ចោបេះដូងព្រំនឹងຕ້ອງខ្ចោច្បាស់ណាដល់ឲ្យយើងធ្វើនេះបណ្ណាមិនដែលសបកាយប្រិសង្ឃវេទីកំណត់ដឹងនៅ3នឹងដកចូលទៅបងដកចេញមកធ្វើសតេនឹងឲ្យស្មើក្នុងទីទាំង3ទាំងឲ្យបាត់នៅចំណុចណាមួយហាត់អញ្ចឹងហាត់កំណត់អញ្ចឹងកំណត់នៅត្រង់ចំណុច3ណាអញ្ចឹងចូលដើមរបស់ណាចូលចូលទៅនឹងប៉ះរបស់មុនបានតែឆ្លងផាត់បេះដូងបានទៅកាន់ទឹកក្បាលពោះនោះបាទចៃឡំវិញយើងដកចេញមកវាដើមខ្យល់នៅផ្សិតហ្នឹងវាឆ្លងកាត់បេះដូងមកវាមកតចំណុះចេញទៅដល់យកជាវាស្ចោសំសំនៃការដឹងនៅចំណុចដើមកណ្ដាលខាងចុងនៃចោចូលនិងចោចេញມັນយល់ប៉ុន្មានចោលដែលមានក្នុងចាក់ក្នុងកាយទាំងអស់ស្រាប់តែរលឹកអស់ទៅអស់បាទអស់ឡើងមានវេទនាហ្នឹងតាំងមកតាំងមកចុកចុកចុកឡើងក្តៅក៏ហើយកាយស្រាប់តែរលឹកអស់ទៅស្ងប់រងប់អស់ទៅអត់មានបាត់អស់ទៅតែអញ្ចឹងការមានស្មារតីណាការមានស្មារតីកំណត់នៅដើមកណ្ដាលខាងចុងនៃចោលចូលនិងចោលចេញនឹងឯងប្រសថាគុណលើកហៅថាកងខ្សោយទី3លោកបញ្ញត្តិថានេះជាកងខ្សោយទី3នៅពេលដែលយកគៀវចោលទាំងឡាយអញ្ចឹងយកគៀវចោលកុំឲ្យសង្ស័យគឺឧបាសកបាលសារិកោសាមណេរអ្នកមានសិលអ្នកបានបាត់ខ្លួនឯងហៅថាយកគៀវចោលអ្នកប្រព្រឹត្តនៅសេចក្តីព្យាយាមហ្នឹងឯងអ្នកប្រកបនៅសេចក្តីព្យាយាមហ្នឹងនឹងហៅយកគៀវចោលឲ្យថ្មីច្រឡំឬគេហៅតែយោគីក៏បានណាណាអ្នកមានកិរិយាប្រកបរឿយរឿយបានន័យថាចម្រើនផលជាប់មិនដាច់នឹងយកគៀវចោលឬយោគីកុំឲ្យចង់តែជាទីហ្នឹងនៅពេលដែលយកគៀវចោលទាំងឡាយឬយោគីទាំងឡាយបានកំណត់ខាងដើមកណ្ដាលនិងខាងចុងនៃខ្ចល់ហើយចម្រើនតទៅរហូតដល់ត្រាប់តែកាយសង្ខារទាំងអស់នេះចាប់ចាប់ណែនតាន់តាប់កងខ្ចល់ដែលមាននឹងកាយក៏ស្ងប់ទៅរលឹកទៅអស់ទៅសូន្យទៅនេះសូន្យទៅអស់អស់ទៅសូន្យទៅដល់អស់ទៅសូន្យទៅខ្ចល់នេះឯងក៏ល្អិតនេះល្អិតណាអត់មកដល់ក៏ដល់ស្នឹងទៅតាមតាយកគៀវចោក៏បីដឹងក៏បីឃើញចាប់តែក្បាលហ្នឹងតែចម្រើនយូរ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 សារក្បាលទៅលាយអស់អាកម្មមកលាយអស់ហើយខ្លះអាហ្វីនេះស្តែងហ្នឹងខ្លះឡើងទៅភុះដូចដៃក្អមហ្នឹងខ្លះមិនព្រមទៅភុះតើនិមិត្តដល់ខ្លួនខ្លួនសន្សំនៅអសត្វជនវិដាមកឃើញសោះគោះក្បាលតែមកគោះបាទចេញមកខ្លះម្ដងហ្នឹងឃើញពលឺឃើញនេះវងបាត់ទឹកវងមកចាំរបៀបណាអង្គខ្លះដូចជាសំណុំផ្សែងដែលវាភុលឡើងឬដូចជាតទឹកតខ្ចល់
ឬក៏ដួងតារាដួងកែវមនីច្រើននិមិត្តឃើញដូចជាអូរីស្ទឹងទៅច្រើនណាទៅតាមឧបនិស្ស័យរៀងខ្លួនមិនក៏ឃើញចឹងទៅតែនៅក្នុងពេលនេះដែលយើងត្រូវរៀនជាអតិកម្មិកបុគ្គលក៏បីដឹងក៏បីឃើញក្នុងតតបឋាននេះគឺយើងមិនបានចាប់អារម្មណ៍ទេគឺយើងយកអារម្មណ៍យើងតាមដានខ្យល់តែម្យ៉ាងឃើញយើងមិនបានធ្វើទុកក្នុងចិត្តនៃពលិនៃនិមិត្តអីទាំងអស់ហ្នឹងទេនៅយើងសិក្សាឡើយនេះអាហ្នឹងចាំដល់ហើយទៅទៅថែមទៀតទៅដល់ណាព្រោះយើងសិក្សាតាមឆ្នាក់នឹងឆ្នាក់ដំបូងហាត់ទៅទេវថាអញ្ចឹងនៅពេលណាដែលយកគីវចរកំណត់ខាងដើមកណ្ដាលខាងចុងនៃខ្យល់ដកចេញដល់ទៅយូរយូរទៅខ្យល់ស្ងប់ម្ដងតិចម្ដងតិចរហូតដល់ស្ងប់ណាថេសន្តិបរังសុខังសេចក្ដីសុខអ្វីស្មើនឹងសេចក្ដីស្ងប់មិនមានខាងលើគឺបើហើយបង្ហើយក្បាលអញ្ចឹងនេះណានេះឡើងមកលើអស់ណាចាស្ងប់ទៅអស់ពេលឡើងមកលើអស់ពេលឡើងមកលើឡើងមកក្នុងក្បាលអស់ទៅឡើងមកបើហើយអស់ចិត្តនឹងឡើងមកតាមឯកតាឯកតាឧបេខាឯកតាមកនៅលើនេះឡើងនៅរបស់នៅធំនៅពោះដល់ពេលគូយូយូតាមខ្យល់នឹងជាតាមយូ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 ទៅថាខ្យល់នឹងអត់ទៅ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 ស្បតសាញ់ធុលឡើងអស់ឆេញស្ងប់ឆឹងចិត្តនឹងឡើងតាមអេកតាបេខាខ្យល់ព្រះអស់ទៅកាយនេះដៃជើងនឹងកល់នេះស្ដៅកាយនឹងកាយស្ដៅកាយបសុតិណាកាយស្ដៅកាយបសុតិកាយស្ងប់ខ្យល់ដល់ពិនិត្យមើលទៅឃើញល្អិតល្អិតដល់ខាងក្នុងតាមខ្យល់ល្អិតហ្នឹងខ្យល់ហ្នឹងឃើញតិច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 ឃើញនៅក្នុងខ្លួនយើងបន្តិចបន្តិចទៅតាមចិត្តដែលយើងជឿទៅអាចបានយកបានអង្គខ្លាំងឃើញស្នាមខ្យល់ល្អិតចុះឡើងចុះឡើងក្នុងអង្គខ្លះចាប់ឃើញខ្យល់ល្អិតនៅរបស់ឡើងលើក្បាលអង្គខ្លះចាប់
ឃើញចលអលិតនៅក្បាលសមុទ្រដែលវាប៉ះសើប៉ះឬក៏នៅប្រជុំទៅហើយខាងលើតែចំណុចដែលវាសំខាន់ដែលយើងក៏បីដឹងហើយក៏បីចម្រើនតទៅមុខនៅពេលដែលការយើងស្ងប់អស់ហើយនេះចិត្តរបស់យើងមានអារម្មណ៍មួយទីមួយគឺខ្យល់ខាងក្នុងដល់ល្អិតណាតាមខ្យល់ខាងក្នុងដល់ល្អិតហ៎ចំណុចសំខាន់ដល់ហ្នឹងអត់មានដឹងអីលែងតតតាមក៏លែងតគ្មានចិត្តទីមករៀនកាយយកអារម្មណ៍ស្គងឡើងតាមដល់ល្អិតនឹងមិត្តប្រាទី4អបិខាចិត្តអេកតាចិត្តចិត្តច្រើនឡើងដល់ហ្នឹងជួនកាលមានលំដោយសុខៈដែលតាមណៃទៅទៅបសុធិជាបច្ច័យតាមសុខៈជួនកាលឡើងតាមសមាធិជាអេកតាណាដល់ហ្នឹងនឹងហើយសាស្ត្រសំយ៉ាងកាយសង្ខារังអសតេសមិតិសកតិសាស្ត្រសំយ៉ាងកាយសង្ខារังសាស្ត្រសាសាស្ត្រសេសមិតិសកតិពីខោសកតាថាអាត្មាអញការងប់នៅកាយសង្ខារហើយទើបដកដង្ហើមចេញណែរងប់កាយសង្ខារដកដង្ហើមទៅរងប់កាយសង្ខារដកដង្ហើមទៅអញ្ចឹងពេលបាទដរហើយតាំងមកតាំងមកចុកចុកចុកឡើងក្តៅក៏ហើយស្អាតស្រាប់តែរលឹកអស់ទៅស្ងប់រងប់អស់ទៅអត់មានបាត់អស់ទៅតែអញ្ចឹងការចាមមានស្មារតីណាចាមមានស្មារតីកំណត់នៅដើមកណ្ដាលខាងចុងនៃខ្យល់ចូលនិងខ្យល់ចេញនេះឯងប្រសថាពុទ្ធលើកហៅថាកងខ្យល់ទី3លោកបញ្ញត្តិថានេះជាកងចោលទី3នៅពេលដែលយកគៀវចោលទាំងឡាយអញ្ចឹងយកគៀវចោលកុំឲ្យសង្ស័យគឺឧបាសកបាលកាវិកោសាមណេរអ្នកមានសិលអ្នកប្រតិបត្តិខ្លួនឯងហើយថាយកគៀវចោលអ្នកប្រព្រឹត្តនៅសេចក្តីព្យាយាមហ្នឹងឯងអ្នកប្រកបនៅសេចក្តីព្យាយាមហ្នឹងឯងនឹងហៅយកគៀវចោលឲ្យច្រឡំឬគេហៅតែយកគីក៏បានណាណាអ្នកមានកិរិយាប្រកបរឿយរឿយបានន័យថាចម្រើនផលជាប់មិនដាច់នឹងយកគីចោលឬយកគីកុំឲ្យចង់តែពីទីហ្នឹងនៅពេលដែលយកគីចោលទាំងឡាយឬយកគីទាំងឡាយបានកំណត់ខាងដើមកណ្ដាលនិងខាងចុងនៃខ្យល់ឲ្យចម្រើនតទៅរហូតដល់ស្រាប់តែកាយសង្ខារទាំងអស់នេះចាប់ចាប់ណែនតាន់តាប់កងចលដែលមានក្នុងកាយក៏ស្ងប់ទៅរលឹកទៅអស់ទៅសូន្យទៅនេះសូន្យទៅអស់អស់ទៅសូន្យទៅដល់អស់ទៅសូន្យទៅខ្យល់នេះឯងក៏ល្អិតនេះល្អិតណាអត់ស្មោះដល់ទៅដល់ដំណឹងទៅតាន់
តែយកគេឲ្យចោលក៏បីដឹងក៏បីឃើញដែរសារតែក្បាលហ្នឹងតែចម្រើនយូរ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 សារក្បាលហ្នឹងក៏លាយអស់អាតាំងមកលាយអស់ហើយខ្លះអាហើយនេះផ្សែងនេះដែរខ្លះឡើងទៅភូដូចដៃក្អមអញ្ចឹងខ្លះមិនព្រមទៅភូតើនិមិត្តបើខ្លួនធ្វើសន្សំនៅអសត្វជនវិដាមកឃើញសោះគ្រោះក្បាលតែមកគ្រោះក្បាលចេញមកខ្លះម្ដងហ្នឹងឃើញពលឹងឃើញនេះវងមកទឹកវងមកចាំក៏មានដែរអង្គខ្លះដូចជាសំណុំផ្សែងដែលវាភុលឡើងឬដូចជាតទឹកតខ្ចល់ឬក៏ដួងតារាដួងកែវមណីច្រើននិមិត្តឃើញដូចជាអូរដូចស្ទឹងទៅច្រើនណាទៅតាមបបានស្បាយរៀងខ្លួនមិនក៏ឃើញចឹងតែនៅក្នុងពេលនេះដែលយើងត្រូវរៀនជាអតិកម្មិកបុគ្គលក៏បីដឹងក៏បីឃើញក្នុងសតបឋាននេះគឺយើងមិនបានចាប់អារម្មណ៍ទេគឺយើងយកអារម្មណ៍យើងតាមដានខ្ចូលតាមយ៉ាងឃើញទេយើងមិនបានធ្វើទឹកក្នុងចិត្តនៅពលឺនៅនិមិត្តអីទាំងអស់ហ្នឹងទេនេះយើងសិក្សាឡើយអាហ្នឹងចាំដល់ហើយទៅទៅថែមទៀតទៅដល់ញ៉ាពេលយើងសិក្សាតាមឆ្នាក់ញ៉ានឹងឆ្នាក់ដំបូងហាត់ទៅទេវថាអញ្ចឹងនៅពេលណាដែលយកគឺវាចោលកំណត់ខាងដើមកណ្ដាលខាងចុងនៃខ្យល់ដកចេញដល់ចូលយូរយូរទៅខ្យល់ស្ងប់ម្ដងតិចម្ដងតិចរហូតដល់ស្ងប់រហូតដល់ស្ងប់មែនទេហើយបើយកគឺវាចោលនោះចេះតែចម្រើនទៅចម្រើនទៅឆ្លងកាត់ទី2រំខ្យល់ទី3ទៅក៏ចូលដល់ខ្យល់ទី4គឺកាន់តែស្ងាត់កាន់តែល្អិតកាន់តែបាត់កាន់តែស្ដើងខែមទៀតពេលហ្នឹងគេពិនិត្យមើលឃើញនៅក្នុងខ្លួនមានខ្យល់ល្អិតម៉ត់ស្ទើរតែរៀនរហូតដល់ការនឹងប្រព្រឹត្តឡើងចុះនឹងដែលហៅថាកុសលទី4នៅក្នុងសម័យនោះបើយើងពិនិត្យលើខ្យល់ឃើញនៅខ្យល់ល្អិតម៉ត់ដែរតែបើពិនិត្យទៅលើវិទ្យាសាស្ត្រវិញគឺការសោរងគឺអបេខាវេទនាអបេខាវេទនានោះគឺជាការសោរងនៅសភាពស្មើស្មើមិនរងទៅទុកចុកតមរបស់គោនោះគឺវិន័យចំកណ្ដាលគឺអបេខាវេទនានឹងបើយើងពិនិត្យទៅលើវេទនានឹងគឺអបេក្ខាវេទនាហើយបើយើងពិនិត្យទៅលើចិត្តនៅក្នុងសម័យនោះគឺចិត្តបរិសុទ្ធចិត្តស្អាតណាព្រោះចិត្តក្នុងពេលនោះគឺមានបញ្ញាចិត្តមានបញ្ញាឃើញសភាពប្រែប្រួលរបស់ចិត្តដែលមានលក្ខណៈអនិច្ចំទុក្ខំនិងអនត្តាចិត្តមានបញ្ញា
ខុសផ្លែអំពីចិត្តចង់មុនដែលមិនទាន់បានចម្រើនចិត្តចង់នេះមានបញ្ញាគឺសភាពប្រែប្រួលហើយនិចាំហើយឃើញរលឹកកើតឋានតាធម៌នឹងបើកលើចិត្តអញ្ចឹងបានរូបពលថាសមាធិបកលធ្វើឲ្យច្រើនទៅជាបច្ច័យកើតបញ្ញាអានិសង្សរបស់សមាធិរូបពលថាវិបស្សនានិសង្សាគឺសមាធិមានវិបស្សនាជាអានិសង្សដូច្នេះតកណាអស់លោកសាធិជនដែលចូលបរិបត្តិធម៌នេះគឺយើងមិនចង់បានឃើញច្បាស់នៅសភាវធម៌តាមពិតគឺខំប្រឹងអប់រំចិត្តចម្រើនសមាធិឲ្យសមាធិនឹងវាចាស់ខ្លាវានឹងណោទៅក៏មិនហើយត្រាស់ដឹងនៅ